ទស្សនិកជនជាទីគោរពនិងជាទីមេត្រីយើងមកទស្សនានៅព័ត៌មានដាច់ដោយឡែកពាក់ព័ន្ធជាមួយនឹងស្ថានភាពនៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៅជុំវិញពិភពលោករួមទាំងកម្ពុជាដោយការស្លាប់នៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 គិតមកដល់ពេលនេះសម្រាប់មនុស្សទូទាំងពិភពលោកក្នុងចំណោមអ្នកឆ្លងសរុបគឺបានកើនឡើងរហូតដល់ជាង4លានអ្នកទៅហើយខណៈដែលមានមេរោគបំលែងថ្មីជាច្រើនកំពុងតែបាយលុកជាពិសេសគឺប្រភេទមេរោគបំលែងខ្លួន Delta ដែលកំពុងតែឆ្លងរីករាលដាលនៅបណ្ដាប្រទេសជាង100ប្រទេសបូករួមទាំងកម្ពុជាផងដែរករណីឆ្លងច្រើនជាបន្តបន្ទាប់សម្រាប់ការស្លាប់ក៏មានការកើនឡើងជាបន្តបន្ទាប់ដូចគ្នាយើងនឹងមានការលំអិតបន្ថែមជាមួយនឹងក្រុមការងារតាមដានព័ត៌មានអន្តរជាតិលោកសរិមពាក់ព័ន្ធជាមួយនឹងមូលហេតុសំខាន់ៗការដោះស្រាយបញ្ហាទាំងអស់នេះនឹងបណ្ដាប្រទេសដែលកំពុងតែមានការរងការយាយីធ្ងន់ធ្ងរដោយសារការស្លាប់នៃវីរុស COVID-19 កាន់តែលំអិតជួបជាមួយនឹងលោកសរិមតែម្ដងលោកសរិមដោយសារតែការឆ្លងនិងការស្លាប់មានការកើនឡើងជាពិសេសយើងផ្ដោតសំខាន់ទៅលើករណីស្លាប់ជាបន្តបន្ទាប់ដោយសារតែប្រយោគ COVID-19 មកដល់ពេលនេះគឺនៅលើពិភពលោកជាង4លានអ្នកទៅហើយហើយការបារម្ភរបស់ពិភពលោកគឺនៅតែបន្តស្វាស្វែងរកដំណោះស្រាយផ្សេងផ្សេងប៉ុន្តែជាដំបូងនឹងខ្ញុំចង់នឹងថាតើមានមូលហេតុអ្វីខ្លះនៅពេលដែលពិភពលោកប្រឹងប្រែងទប់ស្កាត់ហើយប៉ុន្តែករណីស្លាប់នៅតែបន្តកើនឡើងជាបន្តបន្ទាប់ដល់ជាង4លានអ្នកនៅពេលបច្ចុប្បន្ននេះបាទបើតាមការលើកឡើងរបស់អ្នកជំនាញផ្នែកជំងឺឆ្លងនិងជាទីប្រឹក្សាផ្នែកសុខភាពរបស់ខាងសេតវិមានសហរដ្ឋអាមេរិកលោកអាំងតូនីហ្វូស៊ីបានលើកឡើងថាមានកត្តាច្រើនណាស់រួមផ្សំដែលនាំឲ្យមានការឆ្លងរាលដាលវីរុស COVID-19 ក៏នៅតែបន្តកើនឡើងនិងការបាត់បង់ជីវិតដោយសារតែវីរុសផ្លូវដង្ហើមនេះក៏មានការកើនឡើងកាន់តែខ្ពស់ដែរនោះគឺកត្តារួមផ្សំ2សំខាន់ទី1ដោយសារតែកាលពីដំបូងពិភពលោកនឹងខ្វះបទពិសោធន៍ក្នុងការគ្រប់គ្រងការឆ្លងរាលដាលវីរុស COVID-19 រួមផ្សំនឹងការមើលស្រាលនៃផលប៉ះពាល់ពីការឆ្លងរាលដាលវីរុស COVID-19 ដែលមានផលប៉ះពាល់ទៅដល់ខាងផ្នែកសុខភាពសាធារណៈផងនិងមានផលប៉ះពាល់ខ្លាំងទៅលើសេដ្ឋកិច្ចផងអញ្ចឹងចំណុចនេះហើយដែលធ្វើឲ្យការឆ្លងនឹងរាលដាលខ្លាំងពីព្រោះកាលពីដំបូងគឺពិភពលោកមិនមានបទពិសោធន៍តលតែសោះក្នុងការទប់ស្កាត់ការឆ្លងរាលដាលអញ្ចឹងហើយមេចម្លងមានន័យថាចំនួនអ្នកឆ្លងថ្មីប្រចាំថ្ងៃនឹងបានហក់ឡើងខ្ពស់មែនទែនកាលពីអំឡុងខែឧសភាឆ្នាំ2000កន្លងទៅរហូតដល់ចុងឆ្នាំ2000នេះទើបពិភពលោកមានបទពិសោធន៍ច្រើននិងមានបទពិសោធន៍ហាក់ដូចជាគ្រប់គ្រាន់ក្នុងការទប់ស្កាត់ការឆ្លងរាលដាលប៉ុន្តែមុននឹងមានបទពិសោធន៍នេះគឺពិភពលោកបានចំណាយពេលរហូតដល់ជិត1ឆមាសទៅហើយដើម្បីទប់ស្កាត់ការឆ្លងរាលដាលនេះឲ្យមានប្រសិទ្ធភាពអញ្ចឹងហើយបានជាការមេចម្លងឬក៏អ្នកឆ្លងនៅទូទាំងពិភពលោកបានហក់ឡើងក្នុងល្បឿនលឿនមែនទែនដែលធ្វើឲ្យការឆ្លងនេះរាលដាលនៅទូទាំងពិភពលោកដែលរហូតមកដល់ពេលនេះមានប្រទេសនិងតំបន់ចំនួន222ប្រទេសនិងតំបន់ហើយដែលមានវត្តមានវីរុស COVID-19 ចំណែកនៅលើទឹកដីសហរដ្ឋអាមេរិកវិញគេនៅតែលើកឡើងដដែលថាកំណើនមនុស្សឆ្លងថ្មីនៃវីរុស COVID-19 ប្រចាំថ្ងៃកាលពីអំឡុងឆ្នាំ2020ក៏ដូចជាការបាត់បង់អាយុជីវិតមនុស្សកើនឡើងជាលំដាប់ជារៀងរាល់ថ្ងៃនៅលើទឹកដីសហរដ្ឋអាមេរិកគឺដោយសារតែអតីតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកលោកដូណាល់ត្រាំគឺមើលស្រាលទៅលើផលប៉ះពាល់ផ្នែកសុខភាពសាធារណៈនិងផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចដែលកើតចេញអំពីការឆ្លងរាលដាលវីរុស COVID-19 ហើយកត្តាមួយទៀតដែលជាកត្តារួមផ្សំនាំឲ្យមានការឆ្លងរាលដាលខ្ពស់ហើយនឹងមានការបាត់បង់ជីវិតមនុស្សកាន់តែច្រើននៅទូទាំងពិភពលោកដោយសារតែវីរុស COVID-19 ដែរនោះគឺចំណាត់ការរបស់ប្រទេសមួយមួយនៅតែមិនមានប្រសិទ្ធភាពណឡើយនៃបើតាមការអះអាងរបស់លោកតេត្រូសអាដាណូមហ្គេប្រេសយេស៊ូសដែលជាប្រមុខអង្គការសុខភាពពិភពលោកហើយលោកតែងតែក្រើនរំលឹកដល់ប្រទេសនានានឹងឲ្យមានការទប់ស្កាត់ឲ្យមានប្រសិទ្ធភាពចំពោះការឆ្លងរាលដាលវីរុស COVID-19 ដោយផ្ដាច់កាត់ផ្ដាច់ទំនាក់ទំនងប្រជាពលរដ្ឋទាំងស្រុងនោះទើបបញ្ជាបាននៅការឆ្លងរាលដាលហើយម្យ៉ាងទៀតនៅពេលបច្ចុប្បន្ននេះប្រទេសមួយចំនួននៅតែមើលបំណាំគ្នានៅឡើយក្នុងការទប់ស្កាត់តំបន់ឬក៏សហគមន៍ពីសហគមន៍មួយទៅសហគមន៍មួយពីប្រទេសមួយទៅប្រទេសមួយដូច្នេះកត្តាទាំងពីរនេះគឺបទពិសោធន៍ការដំបូងមានពិភពលោកខ្វះបទពិសោធន៍
ហើយនឹងចំណាត់ការគ្មានប្រសិទ្ធភាពគឺជាកត្តាសំខាន់ដែលនាំឲ្យការឆ្លងរាលដាលនិងការបាត់បង់ជីវិតមនុស្សដោយសារវីរុស COVID-19 នៅតែកើនឡើងរហូតដល់4លានអ្នកជាងហើយគិតត្រឹមថ្ងៃនេះបាទពាក់ព័ន្ធជាមួយនឹងបណ្ដាប្រទេសដែលលោកសេរីបានលើកឡើងគឺអាមេរិកគឺជាគំរូដំបូងដែលមានការមើលស្រាលតាំងពីអតីតប្រធាននៃតំបន់លោកដូណាល់ត្រាំដែលធ្វើឲ្យកំណើននៃការឆ្លងនៅប្រទេសមហាអំណាចមួយនេះក៏កាន់ឡើងពុះដែរហើយស្លាប់ក៏ខ្ពស់ជាងគេដែរប៉ុន្តែក្រៅពីសហរដ្ឋអាមេរិកថាតើបច្ចុប្បន្ននេះប្រទេសណាខ្លះតាមសហរដ្ឋអាមេរិកពីខាងក្រោយដែលមានករណីស្លាប់ច្រើនហើយកត្តាប្រទេសទាំងអស់នោះដូចដែលលោកសេរីលើកឡើងដែលថាមើលស្រាលហើយនឹងមើលបំណងគ្នាឬក៏យ៉ាងណាដែរបាទប្រទេសក្រៅពីសហរដ្ឋអាមេរិកមានប្រទេស2ទៀតលំដាប់លេខ2លេខ2លេខ3នឹងតែម្ដងគឺប្រទេសឥណ្ឌាហើយនិងប្រទេសប្រេស៊ីលពីព្រោះសហរដ្ឋអាមេរិកនឹងបាននាំមុខគេចាប់តាំងពីឆ្នាំ2020កន្លងមកនៅលើពិភពលោកនឹងដែលមានមនុស្សស្លាប់នឹងក៏ច្រើនជាងគេមនុស្សឆ្លងសរុបនឹងក៏ច្រើនជាងគេបន្ទាប់មកទៀតខាងប្រទេសប្រេស៊ីលប្រទេសប្រេស៊ីលនៅពេលបច្ចុប្បន្ននេះជាប់លំដាប់ថ្នាក់លេខ3ដែលមានករណីឆ្លងសរុបច្រើនជាងគេប៉ុន្តែជាប់លេខ2នៅលើពិភពលោកដែលមានករណីឆ្លងករណីស្លាប់មនុស្សនឹងច្រើនជាងគេដែលឡែកប្រទេសឥណ្ឌាជាប់លេខ2ដែលមានករណីឆ្លងប៉ុន្តែមានលំដាប់លេខ3ដែលមានមនុស្សស្លាប់ច្រើនជាងគេនៅលើពិភពលោកដែលប្រទេស3នឹងសហរដ្ឋអាមេរិកប្រេស៊ីលហើយនិងប្រទេសឥណ្ឌានឹងគឺមានមនុស្សស្លាប់ដល់ជាងកន្លះលានអ្នកស្មើនឹង 1/3 នៃចំនួនមនុស្សស្លាប់សរុបទាំង4លានអ្នកជាងនឹងដែលគិតត្រឹមថ្ងៃនេះគ្រាន់តែសហរដ្ឋអាមេរិកមានមនុស្សស្លាប់រហូតដល់ទៅ620,000អ្នកជាងនឹងមនុស្សស្លាប់សរុបនៅខាងសហរដ្ឋអាមេរិកហើយខាងប្រទេសប្រេស៊ីលគឺមានមនុស្សស្លាប់ដល់ទៅ528,000អ្នកជាងហើយខាងប្រទេសឥណ្ឌាក៏មិនតិចជាងប្រមាណដែរគឺមានមនុស្សស្លាប់រហូតដល់ទៅ408,000អ្នកអញ្ចឹងបូកទាំង3ប្រទេសនេះគឺមានមនុស្សស្លាប់រហូតដល់1លានកន្លះជាងប្រហែល1លានកន្លះអញ្ចឹងបូកសរុបមក4លានអ្នកនឹងដក1លានកន្លះអ្នកជាងនៅជាង2លានទៀតគឺប្រទេសដតីរួមផ្សំគ្នាបន្តិចប៉ុន្តែប្រទេស3នេះសំខាន់ជាងគេដែលមានមនុស្សស្លាប់ច្រើនជាងគេមនុស្សឆ្លងក៏ច្រើនជាងគេដែរហើយឥឡូវនឹងវាជាប់ជួនទៅទៀតពិភពលោកមានបទពិសោធន៍ច្រើនគ្រាន់បើក្នុងការទប់ស្កាត់មែនប៉ុន្តែវីរុស COVID-19 បំលែងខ្លួនថ្មីប្រភេទ Delta និង Delta Plus ដែលគេរកឃើញនៅខាងប្រទេសឥណ្ឌាមុនកាលពីខែតុលាឆ្នាំ2020កន្លងទៅហ្នឹងកំពុងតែឆ្លងរាតត្បាតនៅទូទាំងពិភពលោកហ្នឹងគឺជិត100ប្រទេសហើយវីរុស COVID-19 បំលែងខ្លួនថ្មីនេះក៏មានវត្តមាននៅសហរដ្ឋអាមេរិកនៅប្រេស៊ីលហើយនិងនៅឥណ្ឌាដែរដែលជាប្រទេសមានករណីឆ្លងនិងបាត់បង់ជីវិតច្រើនជាងគេហ្នឹងបាទអរគុណលោកស្រីដែលបានលំអិតពាក់ព័ន្ធជាមួយនឹងមូលហេតុក៏ដូចជាបណ្ដាប្រទេសដែលមានការប្រឈមខ្ពស់នៃការបាត់បង់ជីវិតដោយសារការឆ្លងរាលដាលនៃជំងឺ COVID-19 ជាពិសេសគឺការវាយលុកបន្ថែមពីប្រភេទ Delta និង Delta Plus សូមជម្រាបលាអរគុណ